បាទផ្ទៃមេឃខ្មៅងងឹតបាទរកកលភ្លៀងទៀតហើយហើយក៏អារម្មណ៍ប្រត្រីអភិបាលខេត្តក៏ដូចជាអភិបាលខេត្តរងបានកំពុងបន្តធ្វើអាកន្លែងស្នាក់នៅជូនជាបរដ្ឋទោះបីជាចំចំមានលក់នៅនឹងបណ្ដោយលោកអាប់បាល់រងគាត់ទៅកម្លាំងអីមកទាំងអស់ហ្មងបងនៅផ្លូវជាតិលេខ5វៀងក្រុងស្រីសុផាន់និងគោបរៃយើងនឹងឯងបាទអាយយកញួរទៅវាយនោះទៅឡើងរេញួរវាយទៅអូទីចាំគុំឡើងវាយនេះមកគេវាយនេះវាយទៅគុំនេះមកបើវាយនេះវាយនោះបងឯងឈប់សិនដល់អើហើយនៅទីតាំងប្រហែលជាមួយខ្នងនេះបាទអាចដែលមានឈើគ្រប់ចំនួនហើយចុះឡើងចុះឡើងអើបងប្អូនណាហើយហត់អាចអញ្ជើញមកហូបបាទកពឹសឈៀនបានបាទព្រោះនេះបន្តកម្លាំងបងប្អូនធ្វើតទៀតបាទអើចំណែកនេះក្រែបានដឹកជូនមកបដាបដាឲ្យពីទីទួលសុខភាពចាអូខ្ចីក្រែសិនបានទេហត់ហើយហត់ហើយតោះហត់យ៉ាងណាក៏នៅតែញឹមដែរបានសាងសង់នៅឋានឲ្យបងប្អូនជាប្រវត្តិយើងរងគ្រោះសាជំនន់បាទបាទអមែនតើហើយក៏សូមថ្លែងអំណរគុណឯកឧត្តមអាបាខេតផងបាទដឹកនាំក្រុមការងារមកសង់ជំរកជូនបាទណាអរគុណបងអូមេឃល្ងិតមែនតើណាបងប្អូនមិនដឹងជាតាន់ឬមិនតាន់ទេប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក្រុមការងារនៅតែបន្តធ្វើបាទភ្លៀងបានបង្អោដំណក់មកតក់តក់ហើយឡានឡាន
ta giờ. Được quá, tôi ta ô chơi bật to tiệt hai ba. Mê chết lương hay trong ca nghi còn nơi ta khom giang miền nhật ba, khom răng prai giang miền nhật. Tụ sáp bạn cho thằng mà đá bà đá hơi bà. Một đứa ngọt xuống phó này một. Thăng dương miền ở đây vậy. Trái ơi, xong thăng bàn pi mà trái. Và giờ thứ ấy, giờ tôi cái này trọ này anh. Tôi trọ tập pi đi. Tôi khổ khổ. Bà, bà con trán. Bà con. Chết rồi chết rồi ha, chết rồi chết rồi ha, chết rồi rồi ha ơi. Đây mời chết bằng. Ê, vòng heo chừng kia nè, tôi cắt chết hết vòng heo chừng kia. Cho mình đạm mà nhầm chọt đầy. Rồi sẵn sàng nơi bỏ bóng vô. Mà cái lái nó có bàn. Rùa dài là bật to thơm mà cái lái như thế bỏ. Bà ồ, tất tập hiệp nè. Thank you.
អាជោបតង់ជោបតង់ចាំទៀតឈោះខាងដល់ឲ្យចង់ខ្សែហើយសិនបាទភ្លៀងបានបង្អោស្ាក់បណ្ដាបណ្ដាទៀតហើយបាទអឺសូមអធិស្ឋានសូមធ្វើការបញ្ចប់ការឡាយទៅត្រឹមនេះសិនបាទសូមអរគុណ